ព្រះសង្ឃបើកឡានក្រឡាប់របួសធ្ងន់ពីរនាក់ខេត្តឧត្តរមានជ័យព្រះសង្ឃមួយអង្គបានបើកបររថយន្តមួយគ្រឿងដោយព្រះសង្ឃមួយអង្គទៀតរួមដំណើរជាមួយផងស្រាប់តែជួបគ្រោះថ្នាក់ចរាចរណ៍តាមផ្លូវរេចង្កូតធ្លាក់ពីលើផ្លូវលំចូលទៅក្នុងប្រឡាយក្រឡាប់ជាច្រើនត្រឡប់បណ្ដាលឲ្យរងរបួសធ្ងន់ទាំងពីរព្រះអង្គនិងត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗហេតុការណ៍គ្រោះថ្នាក់ចរាចរណ
ពីអតីតកាលមកបច្ចុប្បន្នមានការផ្លាស់ប្តូរយ៉ាងខ្លាំងនៅក្នុងការស្វែងរកប្រភពពីប្រជាពលរដ្ឋអ្នកភូមិនៅកន្លែងកើតហេតុបានឲ្យដឹងការពីល្ងាចថ្ងៃទី17កក្កដាឆ្នាំ2023ថាមុនពេលកើតហេតុអ្នកភូមិតែងតែសង្កេតឃើញព្រះសង្ឃមួយអង្គព្រះនាមពៅយូរីបើកបរយន្តមួយគ្រឿងម៉ាកលុយស៊ីអ៣ ដោយផ្ទាល់ជាញឹកញាប់លុះមកដល់ថ្ងៃកើតហេតុគេឃើញព្រះអង្គបើកបររថយន្តខាងលើក្នុងល្បឿនលឿនបោះពួយក្នុងទិសដៅពីត្បូងឆ្ពោះទៅខាងជើងខណៈមកដល់ចំណុចកើតហេតុខាងលើមិនដឹងថាមានឧបសគ្គអ្វីស្រាប់តែរថយន្តបានរេចង្កូទម្លាក់ពីលើផ្លូវលំចូលទៅក្នុងប្រឡាយក្រឡាប់ជាច្រើនត្រឡប់បណ្ដាលឲ្យព្រះសង្ឃទាំងពីរអង្គរងរបួសធ្ងន់តែម្ដងតាមការឲ្យដឹងពីសមាជិកជំនាញចរាចរណ៍កាលពីល្ងាចថ្ងៃទី17បានលើកឡើ
tăng phí ổng trở bàn đặc bánh chung tờ sân cừu nơi ai mân tì bệt bằng ai sọc ổn lòng vệnh. Rì ai rực dân, trở bàn bà cô lòi bà sông dục tờ thuốc cá chú chùl.